បញ្ចកិរិយាវត្ថុ10ផងរបៀបធ្វើបុណ្យមើលទី1ទានមយៈសម្រាប់បុណ្យសម្រាប់ដោយការឲ្យទានសីលមយៈបុណ្យដោយការមិនបៀតបៀនអ្នកដទៃដូចថាមិនធ្វើគេក្តៅក្រហាយមិនប៉ះពាល់អ្នកដទៃភាសាឡើយគេហៅគ្រប់សិទ្ធិមនុស្សភាវនាមយៈបុណ្យចម្រើនសមាធិចម្រើនចិត្តស្ងប់មានពេលសម្រាប់ខួរក្បាលហើយបង្អោនចិត្តទៅក្នុងគុណពុទ្ធធម៌ព្រះសង្ឃឬក៏បង្អោនចិត្តទៅក្នុងខ្យល់ដង្ហើមហើយក៏នៅក្នុងក្បួនកម្មដ្ឋានមានរហូតដល់គាត់យើងសម្លឹងមើលពណ៌ខៀវពណ៌ក្រហមពណ៌អីហ្នឹងក៏អាចជាអារម្មណ៍នៃកម្មដ្ឋានបានដែរដោយសារចិត្តយើងចង់តែជុំយើងគិតទៅយើងមានពេល24ម៉ោងយើងអាចធ្វើអីអីបានយើងអាចឆ្លៀតពេល4-5នាទីអញ្ចឹងទៅហ៊ានធ្វើผมចង់ចិត្តនឹងវាច្បុកច្បល់វាឲ្យកើតទុកកើតទុកយើងសន្មតថាយើងវាកើតទុកដោយសារចិត្តនឹងវាអត់ស្ងប់បុណ្យមួយទៀតលោកហៅថាវិយាវចៈមយៈបុណ្យអានឹងបុណ្យដែលបានសម្រេចដោយការបម្រើមេដាបិតាជីដូនជីតាបោះជ្រះផ្ទះសម្បែងលើកដាក់ជួយដឹកប្អូនទៅរៀនអីចឹងបាត់បុណ្យដែរជួយកិច្ចការងារផ្ទះកិច្ចការងារម៉ែឪលាងចានលាងឆ្នាំងអីចឹងតែយើងគិតឲ្យចេញបុណ្យអាហ្នឹងបានបុណ្យគិតមួម៉ៅម៉ែប្រើអាហ្នឹងបាបអាហ្នឹងបុណ្យហើយបាបវានៅចិត្តយើងចឹងបានយើងអាចរៀនធ្វើបុណ្យនៅផ្ទះយើងហ្នឹងទៅក៏បានដែរឧទាហរណ៍ថាមានជីដូនជីតាទៅដាក់ធាតុឬក៏មិនមានធាតុទេកន្លែងតម្កល់ដូនតាអីចឹងទៅអូអត់លឺទេអូអត់លឺចេះឆ្ងល់អូភ័យទោសឲ្យញាតិញោមឲ្យចេះឆ្ងល់មិនបានតែមិនលឺអត់បើកមីក្រូចឹងបានចឹងចេះឆ្ងល់ញាតិញោមថ្ងៃនេះទៅណាអស់ជីសោចអាញាតិញោមឲ្យញាតិញោមភ័យទោសញាតិញោមឆ្ងល់មិនបានអត់លឺតែវាអត់បើកផងអត់ឃើញខមមិនវាមិនដឹងមួយគេមើលខមមិននៅតាណាហ្នឹងសាដើមតិចមិញវាអត់លឺតែញោមចង់និយាយថាអ្នកដែលសម្បូរបុណ្យតិចចិត្តក៏ស្រស់ក៏ស្រាយសម្បូរបុណ្យហ្នឹងចង់និយាយថាវាមិនច្រើនដោយអាភាពមួម៉ៅដៅក្រហាយចំណែននិយាយអេចអូចចាក់ចុចនេះចេះនោះចោះវាអត់សម្បូរព្រោះអាហ្នឹងអកុសលដែរអកុសលហ្នឹងវាធ្វើឲ្យយើងច្បូកច្បល់ក្តៅក្រហាយហើយអ្នកនឹងដូចថាចេះចែកម្លែកតែមានតិចមានច្រើនរបស់អីតិចតួចមិនគិតតែពីហូបឆ្អែតខ្លួនឯងគ្រួសារឯងអីចឹងណាឲ្យចេះចែកម្លែកនេះគឺមិនចាំបាច់ថាតលអ្នកមានឯបានធ្វើបុណ្យនេះយើង មានអីតិចតួចក៏ចែកទៅអាហ្នឹងហៅទានមយៈទី2សីលមយៈបុណ្យមកពីការមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយមិនយកទ្រព្យមិនទៅនិយាយប្រកាច់ប្រខូចអេចអូចញុះញង់ឲ្យគេឆ្លោះបែកបាក់គ្នាអីទៅណាអាហ្នឹងជួនកាលបុណ្យហ្នឹងក៏បានងាយអាបាបហ្នឹងក៏ងាយបានដែរដោយសារយើងខ្វះសតិដល់ខ្វះសតិដល់ខ្វះសតិយើងអឺមាត់ហ្នឹងវាធ្លាក់ចូលក្នុងបាបយកមាត់ទៅប្រើទៅនេះចេះនោះចុះលើសលើសខ្លះថយខ្លះថែមខ្លះអញ្ចឹងវាបាបព្រោះអត់បានជីបុនមកថានិយាយឲ្យគេអើយហ្នឹងហើយកុំឆ្លោះគ្នាអីណាលើកលែងឲ្យគ្នាទៅរឿងរ៉ាវតិចតួចល្មមហ្នឹងហើយធ្វើម៉េចទេអាហ្នឹងដូចថាអាហ្នឹងយកមាត់ទៅធ្វើបុណ្យហើយបើមិនចឹងឯងយើងអ្នកខ្លះយកមាត់ទៅធ្វើបាបអ្នកដតីកើតទុកឆ្លោះគ្នាដោយសារមាត់ហ្នឹងបាបទៅណាបាបទៅធ្លាក់នរកយើងបាបទៅសបាយមួយផ្លែទៅធ្លាក់នរកទៅហើយសោយទុកដែរហើយបានសីលមយៈភាវនាមយៈមកបុណ្យកើតពីការធ្វើសមាធិចម្រើនចិត្តស្ងប់អាហ្នឹងហៅថាភាវនាមយៈអាហ្នឹងអ្នកដែលមិនស្ងប់នៅច្បុកច្បល់យំយែកបាក់តឹងទ្រុងវល់វែកដេកមិនលក់អាហ្នឹងខ្វះសមាធិហើយញាតិញោមចង់ជៀសវារូបនឹងរៀនធ្វើសមាធិរៀនមិនអោនចិត្តទៅក្នុងមេត្តាទៅសូមឲ្យខ្ញុំបានសុខសូមឲ្យសត្វសត្វបានសុខចឹងទៅហើយមកអោនចិត្តក្នុងគុណពុទ្ធទៅពុទ្ធោព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គរួចផុតទុក្ខហើយចឹងណាយើងជ្រះថ្លានឹងគុណពុទ្ធទៅគុណពធគុណព្រះសង្ឃទៅយើងចម្រើនចិត្តស្ងប់ទៅដល់អ្នកខ្លះធ្វើតាមដានខ្យល់ដង្ហើមតែត្រឹមសម្រួមសម្រួលមានពេលទៅរៀនមួយគូមកអីចឹងណាហើយបើមួយទៀតលោកហៅថាវិយវចៈមយៈបុណ្យបុណ្យកើតពីការជួយអ្នកដទៃអាហ្នឹងឧទាហរណ៍ថាយើងជួយបោសផ្ទះជួយរៀបចានរៀបឆ្នាំងឥឡូវយើងតាំងចិត្តបុណ្យនៅផ្ទះយើងបោកគក់កៅអៅហើយដុសលាងចានឆ្នាំងអីចឹងយើងតាំងចិត្តថាយើងជួយម្ដាយអាហ្នឹងបានបុណ្យទៅបុណ្យហ្នឹងមិនពិបាករនៅឆ្ងាយណាយើងជួយសម្រាលទុកអ្នកដតីដឹកប្អូនទៅរៀនក៏បានបុណ្យដែរកុំឲ្យគិតទៅអូយតឹកណាស់បើតែខ្ញុំអីអីចឹងណាអាហ្នឹងយើងគិតចឹងកើតបាបទូមនោះវិញតែយើងសប្បាយចិត្តនឹងធ្វើកិច្ចការងារហ្នឹងវាទៅជាបុណ្យទៅវិញអាហ្នឹងទៅហៅវិយវិចៈមយៈយើងជួយដឹកដៃជួយលើកឧទាហរណ៍ថាលើកដាក់អីឬក៏ជួយជនចាស់ជរាជនពិការអញ្ចឹងចាស់ជួយសម្រួលគាត់ណាហ្នឹងក៏បានបុណ្យដែរហ្នឹងលោកហៅវិយវិចៈមយៈបុណ្យកើតពីការជួយអ្នកដទៃបុណ្យវានៅអញ្ចឹងកុំគិតថាបុណ្យនោះតើនៅរូងបើធ្វើរូងហៅភ្ញៀវមកបានបុណ្យហ្នឹងមែនទេ អានឹងយូរគ្រាប់បានប៉ុនណាអញ្ចឹងអឺមួយទៀតនោះលោកហៅថាអបច្ច័យនៈបុណ្យបុណ្យកើតពីការគោរពអនំទូនហើយជីដូនជីតានៅផ្ទះអឺឧទាហរណ៍ថាដូនតាមនៅរស់នឹងជីដូនជីតាស្លាប់ទៅអញ្ចឹងចោះតែយើងលើកដៃសំពះគោរពគាត់ហ្នឹងក៏បានបុណ្យដែរថ្វាយគុំពពុទ្ធមាសការពោះប្រតនត្រ័យហ្នឹងក៏បានបុណ្យដែរអឺឃើញចាស់ឃើញទុំឃើញម៉ែឃើញឪអោនលំទោនឃើញប្រសង់ទៅគោគោរពក្នុងបើមិនបានលើកដៃជាប់ឡានជាប់ម៉ូតូក៏បងអោនចិត្តទៅអាហ្នឹងបុណ្យបុណ្យច្រើនក៏ព្រះអង្គអឺមត្តកណ្ដលីនោះគាត់តែឃើញព្រះមិនបានថ្វាយគុំឈឺលើកដៃមិនរួចស្លាប់ទៅបានទៅកាន់សុគតិភពជាទេវបុត្រទៀតផងអញ្ចឹងហ្នឹងហើយញនឹងនឹងគេហៅថាអបច្ច័យនមយៈបុណ្យគោរពរៀងច្បងណាអ្នកមានបុណ្យហ្នឹងកើតមកក្នុងតកោខ្ពងខ្ពស់មានគេគោរពស្រឡាញ់ច្រើនដោយសារសំបុណ្យមួយគោរពអ្នកដតីឥឡូវដល់ម៉ោងបាត់ញាតិញោមណែមានធម្មសវណៈស្ដាប់ធម៌នេះស្ដាប់អីហ្នឹងក៏បានដែរនេះឥឡូវដល់ម៉ោងបាត់ហើយញាតិញោមហើយសុខចម្រើនចម្រើនពរលាសិនហ្នឹងឯនេះបានខ្លីឯងអឺបើសុខសប្បាយញោមដល់ម៉ោងមានញាតិញោមថ្ងៃនេះក៏ញាតិញោមគេនព្រះអង្គបាលិឡៃនៅវត្តរៀបចំធ្វើពិធីតិចច្រើននេះបើសុខចម្រើនញោមទាំងអស់គ្នាបើ